ប្អូនឥឡូវនេះរៀនភាសាកូរ៉េដល់ខ្លួនឯងបើមានខុសឆ្គងអានមិនសមពាក្យណាដែលអានមិនត្រូវសូមមេត្តាខន្តីអភ័យទោសផងបាទហើយតេនេះប្រែថាគ្រឿងតេប្រែថាគ្រឿងប្រែថាគ្រឿងដូចជាគ្រឿងគ្រើគ្រឿងគ្រើគ្រឿងអីចឹងហើយម៉ារីប្រែថាក្បាលម៉ារីប្រែថាក្បាលបាទក្បាលសត្វក្បាលសត្វម៉ារីប្រែថាក្បាលសត្វវ៉ាន់ប្រែថាក្បាលដែរហើយវ៉ាន់នេះប្រែថាក្បាលវាគឺក្បាលស៊ីភៅគេថាមួយក្បាលពីរក្បាលក្បាលដែរសំដៅជាសភៅអឺនឹងជាសភៅយោវ៉ាន់វ៉ាន់ប្រែថាក្បាលសំដៅជាសភៅសំដៅទៅជាសភៅចាងចាងប្រែថាឆាំងឆាំងឆាំងប្រែថាសន្លឹកឆាំងប្រែថាសន្លឹកសន្លឹកលាសន្លឹកសិភៅឲ្យចេញពីដើមឆាន់ឆាន់ប្រែថាពែងឆាន់ប្រែថាពែងចានឆាន់ប្រែថាពែងពែងចានប្រែថាពែងពែងកែវបាទហើយតែតែបើតែគ្រឿងម៉ារីក្បាលសត្វវ៉ាន់ហើយតែក្បាលសំដៅទៅជាសំដៅហៅថាជាភៅមួយក្បាលពីរក្បាលឆាងឆាំងមើលថាសន្លឹកចានហ្នឹងកាហ្វេកែវបាទគូកូនចានអមកងសម្រាប់ការកាន់តែទៅក្នុងតាមបង